ប់ពេលសន្វាយើងចារួមគ្នាបងនឹងពុំងីបានស្គាល់គ្នាជានិស័យរងចាំសែនយូរគូព្រេងនៅក្នុងក្តីស្រមៃបេះដូងគួចស្នេហ៍ចរណៃគឺជានិស័យបពេបានចាភក្ត្រាស្រទន់មានមុនសនដំអោកែវឆោមយំឲ្យរៀមចាំចិត្តចេតនាសំរងភោផុងលោមពោល្អដូចអប្សរាប្របីស្មាកូនទេវតាឲ្យបងស្នេហាដកចិត្តមិនរួចម្ចាស់បេះដូងអូនអើយបងស្រឡាញ់នាងចិត្តនេះឥតលៀងគឺនាងដែលបងប្រាថ្នាទុកជាគូគប់រួមនិស័យកាយខ្នើយវាសនាតាអូនមេត្តាសណ្ដោកង្រណាព្រមនាងនេះទេអារម្មណ៍ស្និទ្ធស្នាលខ្លាចជាស្នេហាប្រច័ណ្ឌជីវ៉ាពេលអូននៅគិតក្បែរគេបេះដូងដឹងច្បាស់ស្រឡាញ់ប៉ិតស្មឹងតែមាសមេធ្វើគូក្រងបងបានទេសន្យាមិនរេស្មោះលុងខ្សែអើយម៉ាលីហើយកាត់អីបានជាអង្គុយឲ្យខ្ញុំម្នាក់ឯងសុំទោសមីងខ្ញុំយកសាច់ទៅដាក់ឯណាយកទៅណាភ្លើងមិនតាន់បកាត់សាច់ហ្នឹងក៏មិនតាន់ហានហើយបន្លែហ្នឹងក៏មិនតាន់បេះដែរហើយប្រុងយកទៅធ្វើស្អីខ្ញុំសុំទោសមីងប្រហែលមកពីថ្ងៃនេះខ្ញុំហត់ពេកហត់មីងមើលតែឯងនេះដូចជាមនុស្សដែលមានស្នេហាត្រូវជាងស្នេហាអីមីងចេះតែនិយាយអីមីងមើលតែឯងមួយថ្ងៃហ្នឹងដូចជាប្លែកណែបើសិនជាម៉ែឯងមកឃើញសភាពឯងបែបនេះគាត់ច្បាស់ជាស្ដីឲ្យឯងមិនខានទេណានិយាយអញ្ចឹងម៉ែខ្ញុំទៅណាមីងអូយមីងក៏មិនដឹងថាគាត់ទៅទាំងមីងមើលនឹងធ្វើស្អីដែរទៅតាំងពីថ្ងៃមិនទាន់ឃើញមកវិញទេចាឯងមើលធ្វើម្ហូបទៅមីងទៅរកម៉ែឯងហើយឲ្យមានស្មារតីក្នុងខ្លួនផងណាចាមីងស្នេហាស្អីជាតែថាប្រភានាងមានដឹងអត់ថាឈ្មោះនាងឥឡូវនេះកំពុងតែវាលោកពេញខួរក្បាលខ្ញុំហីតានាងជាអ្នកណាទៅណោះមិនបានគ្រប់គ្នាយល់ច្រឡំថាខ្ញុំជារដ្ឋប្រភាសំបីតែអ្នកប្រណរិនរដ្ឋប្រភាអូយ
Thôi, nhưng mà lý ấy mấy bàn sốc sốc tới nó khơi đơn nè pro tử vinh. Ôi, chăm men bán này, nhưng mà lý chuột đi mấy bàn sốc sốc tới nó khơi đơn nè pro tử vinh. Ôi, chốc tên nhưng mà lý kế cứ chim để được cô ấy áp mình cô tới nó khơi kê luôn tê. Rồi đó chứ mà chui kê riêng phương mà hộp ta ngay ní mới có mình khơi mà hình chân rư môi có kê thôi anh lên trong chụp anh hai mà lý nè pro thường ban phong chăm bay son già thừa ấy ấp mình được đâu chết cả son này già riệp đôi chỉ tròn chăng rồi mau mẹ này đã chết rồi mấy anh em chắc em mới sốc đến tận chung Chừng đây em cho đi, chanh ta Nè, anh có mình chặt chân tư mình lưu sao nạn nhân đánh thế Cha nạn em chắc là cha nạn nhân Thì yên cắt ảnh chứ Nó khơi tại bông là tê Mà là nghe tại hai Bánh thì cầm nạp sạch bao quát tê Cô ấy sợ nè Nè điên tôi Lục sẽ đánh chân mà Nè mai Làm toàn đây nhỉ Mai mau một lẹt đi cho rùng lực ảnh tịnh រឿងនេះសំខាន់ណាស់អ្នកស្រីបារម្ភហូបក៏មិនបានសម្រានក៏មិនលក់ក៏ព្រោះតែរឿងនេះឯងហើយពេលនេះលោកជំទាវក៏នៅតាមមើលអ្នកនាងតូចណាស់ដែរបើហ៊ានតែបណ្ដោយខ្លួនច្បាស់ជាចាប់មិនខានទេ Ông cha em để ấy đó Khi bọn cho thế ម៉ែចង់មករំលឹកឯងបន្ថែមទៀតយកចិត្តទុកដាក់រៀនធ្វើម្ហូបបន្តិចទៀតទៅរឿងផ្សេងកុំអាគិតចិត្តដល់ពេលប្រកួតហើយណាលោតែចាញ់នាងមលីនោះអាម៉ាស់មុខទាំងម៉ែទាំងកូនហើយ ខ្ញុំគ្មានថ្ងៃចាញ់យ៉ាងម្លេះនោះទេ ឯងនៅមានបំណួតរឿងឈ្នះគេបានម្ដងហ្នឹងហ៎ណែកុំភ្លេចណាឯងទៅតែឈ្នះគេបានម្ដងទេតែបើនិយាយពីនាងមលីនោះវិញណាឈ្នះឯងស្ទើរតែរាល់ដងហើយ លោកស្រីកុំបន្តអ្នកនាងតូចអីណាខ្ញុំជឿជាក់លើសមត្ថភាពរបស់អ្នកនាងតូចលោកស្រីចុះបើសិនជាយើងរៀបល្បិចឲ្យអ្នកនាងតូចទៅស្និទ្ធស្នាលជាមួយនឹងនាងមលីដើម្បីរៀនពីវិធីធ្វើម្ហូបដែលលោកស្រីបុផាបង្រៀនវិញតែយ៉ាងម៉េចដែរ មិនល្អទេ មិនទាំងអាចនោះមិនបានចំណើសក់សក់ខ្ញុំត្រូវតែបន្ទាបខ្លួនសិតសាជាមួយនឹងប្រៃនោះទៅវិញ យើងមិនចង់ឲ្យកូនកំពុំទៅប្រទៀបខ្លួនស្និទ្ធស្នាលជាមួយនាងមលីនោះទេ តែយើងមានតែវិធីមួយនេះទេដែលអាចបណ្ដេញនាងមលីនោះចេញពីផ្ទះបានលោកស្រីសាក់គិតទៅមើលបើសិនជាអ្នកនាងតូចឈ្នះការប្រកួតអ្នកនាងតូចនឹងបានទាំងកិត្តិយសហើយអាចបណ្ដេញនាងមលីចេញពីផ្ទះបានទៀតអញ្ចឹងមិនល្អទេព្រួយមួយបាញ់បានសັບពីរណា តាមឯងទៅអញ្ចឹង អ្នកម៉ែខ្ញុំចង់ធ្វើទេ ធ្វើទៅណាអ្នកនាងតូចដើម្បីឈ្នះអ៊ំយ៉ែមខ្ញុំសូមចូលរួមផងណា អញ្ចឹងរឿងហ្នឹងយើងពឹងឡើងចុះឆាប់សម្រាប់ទៅម៉ែទៅវិញហ៎ អ្នកនាងខ្ញុំថាអ្នកនាងនេះគួរតែធ្វើតាមវិធីអ៊ំយ៉ែមទៅណា
ទើបអ្នកនាងនេះឈ្នះនឹងម៉ាលី ខ្ញីអញគិតថាមនុស្សដូចជាយើងនេះអីទៅប្រទៀបខ្លួនសិក្សាជាមួយនឹងនាងហ្នឹងវាអន់ តែបើអ្នកនាងមិនចង់អន់ទេអ្នកនាងខំប្រឹងធ្វើម្ហូបដើម្បីឲ្យឈ្នះការប្រកួតទៅ ចេញងុយតើចេញតើ ចាអ្នកនាង នេះខ្ញុំខាត់ស្អីហ្នឹងមិនបាច់ជានឹកតែបងនាទីអញ្ចឹង កាត់តែមិនតិចនេះ អូយបងឆយឯងបងឆយខ្ញុំឃើញតែបងនៅមិនសោះអង្គុយក៏មិនសំណុកហើយដើរចុះដើរឡើងធ្វើស្អីបើមិនហន់ក៏គួរតែរយជើងដែរនេះ ឯងមកចឹងល្អហើយណាគឺណែយកសពអាក្រក់ណាស់ណាឃើញម៉ាលីត្រូវគេវាយ៉ាងបែកខ្នងណា បងគិតច្រើនពេកទៅដឹង មិនមែនទេគឺយើងឃើញថាគេដឹងថាម៉ាលីលួចបរៀនធ្វើម្ហូបជាមួយនឹងឯងស្រាប់តែគេចាប់ម៉ាលីវាយហើយម៉ាលីស្រែកជួយផងជួយផងជួយផងឯយើងមានជាម្ដាយបានត្រឹមមកឈរមើលជួយអីវាមិនខើត អើយប៉ុន្តែម៉ាលីគេមកយប់មិញដូចជាមិនលឺគេនិយាយថាគេមានប្របាកអីណាបង ឯងមិនដឹងក្មួយឯងទេហ៎ទោះបីវាពិបាកដល់ស្លាប់ក៏វាមិនប្រាប់យើងដែរអត់កើតទេយើងទៅយកកូនយើងមកវិញហើយ បងឆយបងធ្វើអញ្ចឹងនាំទុកដល់កូនទៅវិញទេបង នាំទុកស្អីហ៎គ្រាន់តែទៅយកវាមកវិញសោះអីក៏បញ្ហាធំហ៎ ចាស់ចាស់តែងតែនិយាយថាយកសពអាក្រក់អញ្ចឹងតែងតែផ្ទុយមកល្អវិញតាបង ចាស់ណាថាយើងយកសពមិនដែរផ្ទុយទេឯងមិនបាច់មកលួងយើងទេណា គ្រាន់តែកូនមិនមកលេង2 3ថ្ងៃសោះស្លន់ស្លោដេកយកសពដល់ថ្នាក់ហ្នឹងបើអញ្ចឹងថ្ងៃក្រោយទៅលេងផ្ទះអ្នកជិតខាងកុំទៅយូរយូរពេកកូនបងក៏វាចេះនឹកបងដែរ យកឯងបោកបដៅយើងឬក៏មកលួងយើងនេះយើងវាភ័យណាបើដូចឯងគិតឬល្អហើយកូនយើងពិតជាមានព្រែតាមថែរក្សាមិនខានទេ ណែបងឆយចិត្តដល់ថ្ងៃម៉ាលីគេទៅប្រកួតនៅរាជធានីហើយបងកុំគិតច្រើនពេកកុំធ្វើឲ្យម៉ាលីគេបារម្ភព្រោះថាការប្រកួតនេះវាសំខាន់ខ្លាំងណាស់សម្រាប់ម៉ាលីកុំឲ្យគេមើលងាយ បើអញ្ចឹងម៉ែមានតែខំមកសង្កត់ចិត្តទ្រាំចាំដល់ឯងប្រកួតហើយទៅចុះ កូនស្រីពេលនេះកូននៅណាជាច្រើនឆ្នាំកូនបានទៅចោលពុកគ្មាននៅរលឹកពុកសោះរត់ពភាឆាប់វិលមករកពុកមករកគ្រួសារយើងវិញកូនកូនចូលចិត្តបង្ហោះខ្លែងកូនចូលចិត្តស្ដាប់រឿងនិទានពេលនេះពុកមានរឿងនិទានច្រើន
ចង់និយាយឲ្យកូនស្ដាប់ជប់សិនម៉ាលី លោកម្ចាស់ឲ្យខ្ញុំសុំទោសលោកម្ចាស់មុននឹងខ្ញុំដើរកាត់ខ្ញុំគ្មានបំណងអីចង់ស្ដាប់លោកម្ចាស់មានប្រសាសន៍នោះទេ ខ្ញុំមិនបានបន្ទោសឯង ទេម្ចាស់អញ្ចឹងខ្ញុំសុំលាលោកម្ចាស់ចូលទៅក្នុងផ្ទះបាយសិនហើយ ជប់សិនម៉ាលីយើងអាចសួរអីឯងខ្លះបានអត់ បានទេម្ចាស់ ឯងចូលចិត្តម្ហូបអីជាងគេ ចា គ្មានអីទេយើងគ្រាន់តែចង់ដឹងប៉ុណ្ណោះ ទេម្ចាស់ម្ហូបណាក៏ខ្ញុំចូលចិត្តដែរខ្ញុំមិនរើសនោះទេតែលើកលែងតែនំហើយនិងបង្អែមខ្ញុំរៀងរើសបន្តិចព្រោះថាខ្ញុំចូលចិត្តនំហើយបង្អែមណាដែលធ្វើមកពីទឹកផ្កាកាឡាប ហេតុអីក៏ចូលចិត្តទឹកផ្កាកាឡាបចុះទឹកផ្កាម្លិះ ក៏ដោយសារតែទឹកផ្កាម្លិញមានក្លិនដិតឈួលពេកចំណែកឯទឹកផ្កាកុលាបគឺមានក្លិនប្រហើរស្រាលជាពិសេសគឺមានពណ៌ស្រស់ស្អាតថែមទៀតណាទីម្ចាស់ ចុះពេលដែលឯងទំនេរឯងចូលចិត្តធ្វើអីជាងគេ គឺ មិនក៏នៅសុកសួរនាងនេះរឿងនេះទៅវិញទំនេរណាស់ហ៎ឆាប់ទៅរៀនទៅមិនក៏មិនឆាប់ចេញទៅឬក៏នៅចង់មើលប្តីប្រពន្ធគេឆ្លោះគ្នាអូឬក៏ឆាកនេះហើយដែលឯងចង់ឃើញបំផុតនោះហ៎ឆាប់ចេញទៅ មិនក៏អូននិយាយបែបនេះវរនាត ឯងត្រូវចាំណាវត្តមានឯងនៅទីនេះមិនល្អសម្រាប់គ្រប់គ្នាទេទៅឆាប់ទៅរៀនទៅ ទីម្ចាស់ នេះអូនកើតអីកុំប្រាប់ថាអូនកំពុងតែប្រច័ណ្ឌបង បានលោកបងដឹងខ្លួនអញ្ចឹងក៏ល្អហើយ បងគ្មានអីនិយាយជាមួយអូនពេលនេះ លោកបងស្រឡាញ់នៅក្មេងនោះហ៎ហ៎ វរនាតគេមានអាយុប្រហាក់ប្រហែលនឹងកូនរបស់យើងមិនក៏អូនគិតអញ្ចឹងទៅវិញ គឺមកពីលោកបងហ្នឹងលោកបងធ្វើឲ្យអូនមិនស្ងប់ចិត្តហ្នឹងណា បងគ្មានអីនិយាយជាមួយអូនទេណាបើអូនចង់គិតអីក៏គិតតាមចិត្តចុះ លោកស្រីដល់ពេលដែលយើងត្រូវដើរតាមគម្រោងការដែលខ្ញុំធ្លាប់ជម្រាបលោកស្រី កុំតន់អី ឬមួយក៏លោកស្រីខ្លាចលោកម្ចាស់ដឹង យើងចង់ចាំមើលថានាងក្មេងនោះវាខ្លាំងដល់កម្រិតណាទៅ តែខ្ញុំដូចជាមិនទុកចិត្តសោះ មិនក៏លោកម្ចាស់សួរនាំខ្ញុំច្រើនមែនណោះ
ឬមួយក៏គាត់គិតថាខ្ញុំគឺជាកូនស្រីរបស់គាត់អត់ទេវាមិនពិតទេខ្ញុំមានម៉ែឆយរបស់ខ្ញុំទោះបីជាខ្ញុំមិនបានឃើញមុខពុកក៏ដោយឬមួយក៏គាត់ពិតជាស្រឡាញ់ខ្ញុំមែនឬក៏ខ្ញុំគឺជាមនុស្សដែលគួរឲ្យស្អប់នៅក្នុងគ្រួសារនោះតែថាខ្ញុំមិនបានចង់បានរបស់អ្នកណាទេខ្ញុំសុំទោសអ្នកប្រុស ហើយព្រលឹងហត់ទៅដល់ណាអស់ហើយដើរផ្លឹកមានអារម្មណ៍ណាតែរៀនធ្វើម្ហូបហ៎ សុំទោសអ្នកប្រុសដែលខ្ញុំមិនបានប្រយ័ត្ន អូចេះតែប្រើពាក្យសុំទោសទេអីផ្សេងអត់ចេះទេនេះកង់បានយើងណាកុំអីដួលបោកក្បាលបាត់ទេ អញ្ចឹងអ្នកប្រុសចង់បានអីក៏ឆាប់ប្រាប់មក ឡោះយើងចង់នេះនាងមានរឿងអីមែនណែអត់លឺយើងសួរទេនាងកាត់អីមិនមកមកសអីចឹង អ្នកប្រុសខ្ញុំដឹងថាខ្លួនឯងមកពីគ្រួសារតូចតាចអញ្ចឹងហើយគ្មានតម្លៃអីដែលមកឈរនិយាយជាមួយអ្នកប្រុសនោះទេខ្ញុំហត់អ្នកប្រុសដឹងថាខ្ញុំហត់អត់ នាងនិយាយស្អីនាងហត់ណែកុំប្រាប់ថានាងចង់បោះបង់នៅស្អីមិនទាន់ចូលសមរភូមិផងគិតថាចង់បោះបង់បាត់ទេមនុស្សដែលតូនខ្សោយគឺមានសភាពដូចជានាងនៅពេលនេះអញ្ចឹងអ្នកណាដែលមិនចេះហត់យើងក៏ហត់ដូចគ្នាហត់នឹងការរកវិធីហត់នឹងរករបៀបធ្វើតែទោះជាយ៉ាងណាក៏យើងមិនដែលប្រើពាក្យបោះបង់នឹងដែរវាអត់ប្រយោជន៍ អ្នកប្រុស បានទេកុំនិយាយជាមួយយើងស្អប់បំផុតមនុស្សមិនទាន់ចូលសមរភូមិផងគិតថាខ្លួនឯងបរាជ័យបាត់ទេមានតែសង្កេតមើលមនុស្សជុំវិញខ្លួនអត់គេមានការគ្រប់គ្រងឬក៏ជ្រុំចេញពីអ្នកដទៃអត់នាងបានប៉ុណ្្នឹងគឺល្អហើយឬមួយចង់ប្រកាសប្រាប់គេថានាងនឹងអសមត្ថភាពធ្វើឲ្យអត់កើត ហើយនេះអ្នកប្រុសជន់ពេលពីណាគេមកខ្ញុំប្រាប់ថាហត់តែខ្ញុំមានបានប្រាប់ថាបោះបង់ឯណាខ្ញុំហត់មែនហត់នឹងអ្នកប្រុសដែលមករករឿងខ្ញុំណាបើតនេណាក៏មករករឿងខ្ញុំមែនអត់មិនតន់នឹងដឹងស្អីផងក៏ជួបរឿងច្រើនដល់ម្លឹងអី ហើយអញ្ចឹងមុនហ្នឹងនាងនិយាយពាក្យថាហត់មិនមែនមានន័យថាចង់បោះបង់ទេ ចាប៉ុន្តែខ្ញុំមានពាក្យចង់ផ្ដាល់អ្នកប្រុសកុំអាងថាខ្លួនឯងមានឋានៈខ្ពង់ខ្ពស់ហើយយកឋានៈបនស័ក្តិអ្នកប្រុសនេះមកគៀបសង្កត់គេគំរាមគេឲ្យគេនិយាយអីដែលគេមិនចង់ប្រាប់នោះ នេះនាងបដៅយើងណែនិយាយទៅចេះតែប្រាប់ពីសុំតមែនស្អីផ្សេងអត់ចេះទេ ចាអរគុណអ្នកប្រុសដែលជួយខ្ញុំមុននេះ មុនហ្នឹងនាងនិយាយសម្ដីធំដាក់យើងខំជួយហើយមកស្ដីបន្តឲ្យយើងទៀតឲ្យឬមិនឲ្យឡើយ ไปมา
Nè Niên canh đập bà hờ nè Mình khơi nhau máu vậy អ្នកប្រុសខ្ញុំសូមជម្រាបអ្នកប្រុសណាអ្នកប្រុសកុំយកអំណាចរបស់អ្នកប្រុសដើរគៀបសង្កត់គេហើយឲ្យគេធ្វើតាមបញ្ជានោះ Làm thông Niên canh đập bà hờ này Khiến bà đào dân một đón hai một đón tiếp Nè អ្នកប្រុសកុំរំខានខ្ញុំថ្ងៃបានអត់ខ្ញុំហត់ខ្ញុំចង់សម្រាកមិនបានចេះតែរករឿងខ្ញុំអញ្ចឹង Pê bà lìa Mình ai đông cha mình ở đài Mình oi đầm lại Này dạp pê đại kệ đài Mày hai Con này chụp ảnh hai phần nắng Nhưng trong ba bóng cháo đó ប៉ុន្តែ Phần tay dòng mấy À lấy dân xua niên Bà sân chỉ nướng ai rơ ban Nhưng chẳng khai chị ấy គ្មាននរណាអាចជ្រើសរើសកន្លែងកើតបានទេតែបើសិនជាអាចខ្ញុំសូមកើតកន្លែងណាដែលជួបតែមនុស្សល្អហើយរឿងផ្សេងទុកឲ្យទេវតាជាអ្នកកំណត់ទៅចុះអ្នកប្រុស Dương hả Tật liếng bằng hai bị ca pu pia To su Crop đầm nọ rồi bỏ vía Ai pu bầm bay thmo thông thông ban Đôi chim nữ dân chăng Bà sân chia dương Sân xăm tại rương ở cọ trông không chỉ vật Dương nền chua bánh ha Hai nền chắp bao bông vì sao Hai bà sân chia dương sân xăm tại rương lọ Trông không chỉ vật dương Chỉ vật rồi bỏ dương Nâng đi chùm rán to tầm mốc Hai sợi cây sốc rồi bỏ dương Có mình ai tiêm tiếp về tê và đá bà này Cứ à sài từ lớn khuôn dương Pro sực đây sốc vì miền ở trong mấy khuôn dương có ra thể dương mình đâm មកដល់ពេលនេះខ្ញុំទៅតែដឹងថាជីវិតខ្ញុំគ្រាន់តែត្រូវការរស់នៅជួបជុំគ្រួសារប្រកបដោយសេចក្តីសុខសុភមង្គលកក់ក្ដៅតែប៉ុណ្ណោះ Rương nắng dần đằng ấy Tại bên này à vậy đây sầm khăn Nên trời vực hạt Pro ngay vào cuốn á Vì khất chất mà đỏ lây Hai mình bộc hà Hai mình choi Cầm bông rong trăm niên Đầm bấy vô chơi lập hi tập bài quát ពេលបានរៀនធ្វើម្ហូបបានអង្គុយបត់កាឈូបែបនេះជាមួយឯងមានអារម្មណ៍ថាធូរចិត្តម្យ៉ាងដូចជាមានមិត្តភក្តិនៅក្បែរមិនចាំបាច់មានអារម្មណ៍ថាខ្លួនឯងជាអ្នកនាងក្នុងផ្ទះនេះទេ មិនបានសោកអ្នកនាងកំពុងមកល្អជាមួយខ្ញុំចឹងណោះមួយរយៈនេះមានរឿងអីទៅអូយម្លីហើយនេះឯងគេធ្វើល្អដាក់ក៏មិនបានគេធ្វើអាក្រក់ដាក់ក៏មិនបានឯងនេះដូចចេះគ្រប់គ្រាន់មែន Hơi Này Hai chị ai chui niên ban trơn Nơi phê đại nhóm ở ban tập lụi mà hậu cho mùi niên កូនស្រីគិតគូរដល់អនាគតខ្លួនឯងផងបើទោះបីជាទៅប្រកួតមិនឈ្នះក៏ដោយតែយើងអាចធ្វើជាភរិយាដែលល្អចំណាប់ចំនួនខាងធ្វើម្ហូបគប់ចិត្តប្តីបានដែរតាចាញ់ទាំងនាងម្លីទៀត Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ
ជានិស័យព្រមលីខិតចាពេលមនុស្សដែលស្អប់ប្រែជាស្នេហាគួរធ្វើយ៉ាងណាបើចិនណាស្នេហ៍គេ